លោកអ្នកសប្បរស្តីមិត្តរីព្រះមហាធម្មមិលអង្ការោច័ន្ទសុជុនព្រះគ្រូចតិកាបបប្រសាទស្រះកណ្ដាខះខែបន្ទិមានជ័យនៅថ្ងៃច័ន្ទ12កើតខែមិញឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី25ខែមករាឆ្នាំ2021សុខភាពរបស់ព្រះអង្គគ្រូបានប្រសើរឡើងច្រើនហើយហើយក្នុងខែនេះមានពតបរិស័ទជាច្រើនបានមកសួរសុខទុក្ខព្រះអង្គគ្រូផងដែរមានឯកឧត្តមស្រីរតនា សមាជិកក្រុមប្រឹក្សានៃអង្គចៅក្រមនិងជាសហប្រិយអាជ្ញាររងជាតិសាលាក្តីខែក្រហមលោកផាន់វណ្ណរតអតីតប្រិយអាជ្ញានៃអัยការអមសាលាដំបងខេត្តបន្ទាយមានជ័យព្រមទាំងក្រុមការងារបានអញ្ជើញមកសុសុកទុកព្រះអង្គគ្រូនិងបានទុកដាក់នូវថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបន្ទាយមានជ័យពុទ្ធបរិស័ទអញ្ជើញមកពីស្រុកមង្គលបុរីនិងពុទ្ធបរិស័ទចំណោះជើងវត្តប្រាសាទស្រះកណ្ណាខ្ចា បានអញ្ជើញមកសួរសុខទុក្ខនិងបានផ្តល់ដាថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពផងដែរសូមប្រកាសនឹងជម្រាបជូនថាប្រសិនបើប្រសង់គ្រប់ប្រអងនិងពុទ្ធបរិស័ទគ្រប់រូបមានបំណងចង់សួរសុខទុក្ខនិងចង់ដឹងអំពីស្ថានភាពជំងឺរបស់ព្រះអង្គគ្រូសូមអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ណាខចាស់ដែលមានទីតាំងស្ថិតនៅក្នុងខុំបោះស្បូវស្រុកប្រណេតព្រះខ័ណ្ឌបន្ទាយមានជ័យសូមជូនពរចំពោះអាចារ្យដំ នឹងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលបានអញ្ជើញមកសู่សុខទុក្ខព្រះអង្គគ្រូក្នុងថ្ងៃនេះសូមជួបប្រてះនឹងពុទ្ធពូ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអាកខានឡើយសូមអរប្រគុណនិងសូមអរគុណ